ជើងរួមគ្នាប្រឆាំងមេរោគ Covid-19 តាមការណែនាំរបស់ក្រសួងសុខាភិបាលជើងរួមគ្នាប្រឆាំងមេរោគ Covid-19 តាមការណែនាំរបស់ក្រសួងសុខាភិបាល